Hello everyone, welcome back to my channel. Today I will check, clean and show you about various mini cars here. So now let's check with me. តើបងប្អូនទាំងអស់គ្នាឥឡូវយើងធ្វើការបាទ check ឡានបាទ check ឡានធំបាទយើងធ្វើការ check ឡានធំដើម្បីចង់ដឹងថាក្នុងឡានធំនោះគឺមានឡានបាទឡានអីខ្លះឥឡូវយើងបានឡានមកមួយបាទឡានទីមួយរបស់យើងគឺ Monster Truck បាទ everybody this is a Monster Truck បាទ Monster Truck a very nice Monster Truck everyone បាទបងប្អូនទាំងអស់គ្នា Monster Truck now check the next one បាទក្នុងមួយនេះបាទក្នុងឡានធំមួយនេះគឺមានតែមួយហ្នឹងទេបាទបងប្អូនទាំងអស់គ្នាបាទមានតែមួយនេះឥឡូវយើង check បាទយើង check the next one a bigger truck a bigger truckបាទបងប្អូនទាំងអស់គ្នាអានេះក៏ជាប្រភេទ Monster Truck ដែរប៉ុន្តែពណ៌របស់វាផ្សេងបាទពណ៌វាផ្សេងណាអ្នកទាំងអស់គ្នាបាទប្រភេទ Monster Truck ប៉ុន្តែពណ៌វាផ្សេងដល់ឡែកបាទនេះ Monster Truck now check the next one បាទ let's check with me everyone បាទបងប្អូន shake it in water shake it in water បាទឥឡូវយើងធ្វើការលាងវារួចរាល់ហើយនេះគឺជាប្រភេទឡានដឹកប៉ុន្តែឡាននេះប្រភេទច្រើនយើងតែងតែដឹកបាទប្រភេទឡានតូចៗអ្នកទាំងអស់គ្នាបាទដឹកប្រភេទឡានតូចៗ now check the next one បាទឡាននេះអស់ហើយបងប្អូនទាំងអស់គ្នាបាទ let's move to the next bigger truck តោះបងប្អូនទាំងអស់គ្នាបាទឥឡូវយើង check អូខេបាទនេះគឺជាប្រភេទឡាន promo សម្រាប់អ្នកទាំងអស់គ្នាដែលឡាននេះយើងអាចឃើញនៅតាមទីក្រុងទីប្រជុំជនបាទផ្សេងៗបាទនេះអាចឃើញណានៅតាមទីប្រជុំជនផ្សេងៗបាទ garbage truck red racing car everyone this is a red racing car បាទអានេះជាប្រភេទឡានបណ្ណាងប៉ុន្តែឡាននេះគឺជាប្រភេទឡានប៉ូលីសបាទឡានប៉ូលីសអ្នកនរគ្នា police car let's check the next one បាទអ្នកទាំងអស់គ្នាអានេះគឺជាប្រភេទឡាន cement mixer បាទ cement mixer truck បាទប្រភេទឡានក្លុកស៊ីម៉ងបាទ cement mixer truck បាទ cement mixer truck អានេះប្រភេទម៉ូតូធំបងប្អូនទាំងអស់គ្នាបាទប្រភេទម៉ូតូធំបាទ police motorbike បាទ police motorbike បាទម៉ូតូ police ហើយ check អូខេបងប្អូនទាំងអស់គ្នាអានេះគឺ four wheels motorbike បាទ four wheels motorbike ប្រភេទម៉ូតូកង់4ដែលយើងអាចឃើញនៅតាមរមណីយដ្ឋានបាទនេះគឺជាប្រភេទ super car បាទ super car everyone super car បាទនេះគឺជាប្រភេទម៉ូតូធំណាអ្នកទាំងអស់គ្នាបាទប្រភេទម៉ូតូធំបាទលេខ40 motorbike number 40បាទ number 40បាទបងប្អូននេះគឺជាប្រភេទឡានក្រុងដែលមានកម្រាល
នេះកម្រាលខាងក្រោមហ្នឹងគឺស្ដើងបាទ super low floor បាទស្ដើងបងប្អូនទាំងអស់គ្នាបើសិនជាចូលចិត្តនៅវីដេអូមួយនេះសូមជួយចុច like ជួយចុច comment ម្នាក់មួយផងជាពិសេសបងប្អូនដែលមិនទាន់បានជួយចុច subscribe បាទសូមជួយចុច subscribe ម្នាក់មួយ Okay everyone, if you like this video, please let me know by comment, like and especially subscribe to my channel. So now thank you for watching this video. See you next time. Goodbye. Good luck. Red car number 3. Red car number 3.